Afternoon. See the camera? Yes. How you feel after back from the big game? Osaka. Yeah, Osaka. I'm so surprised many fans come to cheer, support us. How about the moment we play? Osaka. Toss game? Yes, tough game. But we not concede the goal. Win over 1-0. Yeah, 1-0. Yeah. So happy. Any preparation for the match this weekend? Yes, I guess. Big match again. How you prepare? Now we training hard again this week, and we are ready. We focus about this match, this weekend match. And we are ready. And you see outstanding player like local man of the match in our team again, Wisaka. You see which player that has good. All. Oh. 11 player. This is why they fight all the time. The spirit of the team. Yes. And finally we can get 3 points. Yes. Okay. No other. You can have 12. ចិត្តពេលដែលមានការប្រកួតតានតឹងហើយយើងអាចជួយសង្គ្រោះក្រុមបានដែរបាទតោះគឺការឡើងទីចំណុចសំខាន់ខាងនៃការដែរសហការមើលទៅយើងសហការគ្នាបានល្អយើងលេងដោយមានទំនុកចិត្តទាំង 11 ទី2ទីឆ្នះវិសាខាមួយសូនមិនដែរអរសុខចិត្តដែលពួកយើងធ្វើបានល្អហើយយើងអាចឈ្នះក្រុមខ្លាំងបានថាសុខចិត្តជួយយ៉ាងណាដែរចំពោះការដែលយើងបិទឲ្យមានក្របបាល់គ្រាប់ចូលទីហើយដែលយើងដឹងហើយថាវិសាខាសពូទៅដោយកីឡាករដែលមានសមត្ថភាពខ្ពស់ដូចជាទាំងអឺរ៉ុបទាំងខ្មែរ វិគីជាដែរល្អមួយសម្រាប់អ្នកចាំទីទាំងអស់គឺគេតែចង់បានលទ្ធផលคลีนซิตនឹងមែនតើមិនជាយើងអាចរក្សាសំណាញ់ទីមិនអាចទៅតបចូលលទ្ធផលគឺវានឹងល្អបើយើងមិនស្មារតីក៏យើងអាចឈ្នះយល់យ៉ាងណាដែរចំពោះចំនួនអ្នកគ្រប់គ្រងដោយច្រើនមែនតើហ្មងបាទសុខចិត្តមែនតើ តែពួកគាត់បានប្រមើហើយយើងឃើញច្រើនមែនតើក្អីរបស់យើង2500ដាតអស់គាត់មើលតាមរបងហើយតែគាត់ឆាតមកសុំស្ពតអាចតែថាយើងអត់មានច្រើនអាចថា
ការចូលរួមរបស់ពួកគាត់មកលើកទឹកចិត្តយើងគឺជាចំណែកនៅក្នុងការដែលយើងទទួលបានជ័យជំនះនេះដែរហ្នឹងហើយដោយសារថាពួកគាត់គឺជាផ្នែកមួយនៃទឹកចិត្តដែលជួយពួកយើងបានលេងបានខ្លាំងយ៉ាងណាស្អាតហើយនៅក្នុងទឹកដីរបស់យើងគឺមាន fan របស់យើងច្រើនដូច្នេះហើយធ្វើឲ្យយើងមានទឹកចិត្តខ្លាំងមែនទែនក្នុងការលេងមានអ្វីសំណងពរឲ្យពួកគាត់មកចូលរួមទស្សនាទៀតអត់ព្រោះអាទិត្យនេះយើងត្រូវជួបជាមួយនាការដែលជាក្រុមខ្លាំងមួយទៀតខ្ញុំសំណងពរឲ្យពួកគាត់មកចូលរួមគ្រប់ត្រឲ្យបានច្រើនដូចពេលប្រកួតវិសាខាអញ្ចឹងភាសាពួកគាត់គឺជាកម្លាំងចិត្តមួយរបស់ពួកយើងបាទអូខេអរគុណបាទតោះទៅមកវិញណាបើបាទទៅមកវិញណា home តែបាទតែនៅដល់ណាទូស្កាយទូស្កាយជាថ្ងៃមុនលេងឃើញ fan ភាសាលេងល្អមានអារម្មណ៍មិនទេធ្វើបងហាបាទមានអារម្មណ៍មិនមានអារម្មណ៍ទេធ្វើគេអារម្មណ៍ហើយមិនបានលេងថ្ងៃនោះល្អមែនខ្ញុំបាយ3ចានណាបងចូលអត់ដងអត់ញ៉ាំដល់3ចាននេះក្បែរបាទ3ចានបាទសុបាយសុបាយទេក្រុមឈ្នះសុបាយចិត្តអូសុបាយចិត្តបាទហើយអាទិត្យហ្នឹងនឹងបញ្ញាធ្វើបានល្អទៀតអត់បាទហើយបាយប៉ុន្មានចានអាទិត្យនេះ3ឯ4ត្រឡប់ចាស់3ចានដែរអត់ទេ